ជំរាបសួរលោកស្រីទូតទេសិកជនដែលកំពុងតាមដានព័ត៌មានកីឡាជាតិរបស់អគ្គនាយកដ្ឋានទូតជាតិកម្ពុជាគណៈនេះខ្ញុំសូមបង្ហាញជូនព័ត៌មានកីឡាជាតិដែលមានជាបន្តបន្ទាប់ដូចតទៅ Young Nom Knee, Chipuh Tersi Game, as in Paragam, Chinam P. Ponapai Yang Akne. Look, Sakraja, Vijay Bandit Chung Yau Yen, Pratin Sapon Kala Pralasakal, and not Jack, Chinam P. Ponapai P. Ponapai Mui, the two man can control and talk, Dok Nom G. Pratin Sajit Mui, Tam Rijak Kapital, Sikhday to Jet P. Mahasan the Bad, the Bay Bantor, and not the Prampi, Chinam P. Ponapai Mui, P. Ponapai Pram, Nettis Naka, Kanakamatika Chit, Olympic Campuchia, Kapijong Sapanak and Long Tow. Mim Prasa, no Chipumuk, Samachak and Akamatika, Prant Bat from Tankilako, Klakarani, Chimru Chit, Look Sakraja. បណ្ឌិតឆឹងយ៉ាវយិនបានវាយតម្លៃខ្ពស់ចំពោះការខិតខំប្រឹងប្រែងរបស់ថ្នាក់ដឹកនាំសហព័ន្ធក្នុងអាណត្តិចាស់ហើយលោកក៏បានជំរុញឲ្យបន្តការយកចិត្តទុកដាក់បន្ថែមទៀតដើម្បីឈ្មោះទៅសម្រេចគោលដៅរបស់សហព័ន្ធក្នុងការដណ្ដើមមេដាយជូនជាតិនៅក្នុងព្រឹត្តិការណ៍ស៊ីហ្គេមឆ្នាំ2028របស់ព្រះរាជាណាចក្រកម្ពុជា លោកបុយសុផាន់អគ្គលេខាធិការសហព័ន្ធបានបញ្ជាក់ថាក្នុងអាណត្តិថ្មីនេះសហព័ន្ធបានផ្លាស់ប្តូរសមាជិកគណៈកម្មាធិការប្រតិបត្តិអសកម្មមួយចំនួនដើម្បីពង្រឹងក្បាលម៉ាស៊ីនសហព័ន្ធឲ្យកាន់តែរឹងមាំក្នុងការដឹកនាំនិងជំរុញឲ្យអភិវឌ្ឍវិស័យកីឡាដ៏មានសក្តានុពលមួយនេះឲ្យកាន់តែរីកចម្រើនក្នុងការត្រៀមប្រកួតអន្តរជាតិនានាពិសេសការប្រកួតស៊ីហ្គេម2លើកចំពោះមុខគឺស៊ីហ្គេមលើកទី31នៅវៀតណាមនិងស៊ីហ្គេ
ប្រធានលោកហេស៊ីបាណេតនិងវិជ្ជបណ្ឌិតមាសវុធីជាអនុប្រធានលោកបុយសុផាន់ជាកលិកាធិការនិងអាយដាមពេជ្រសុផាននិងលោកច័ន្ទសុតជាកលិកាធិការរងលោកសំពិសិដ្ឋជាអគ្គរដ្ឋអ្នកនិងសមាជិកបួនរូបទៀតមហាសន្និបាតបន្តអនាគតថ្មីនេះទទួលការចូលរួមជាសាក្សីពីតំណាងក្រសួងអប់រំយុវជននិងកីឡាតំណាងពីគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជាផងដែរ ការប្រកួតកីឡាអេឡិចត្រូនិកជើងឯពិភពលោកអឹមស្រីវើលឆេមពៀនស៊ីប2006សម្រាប់វិញ្ញាសាម៉ូបាលលីជែនបេងបេងដែលមានក្រុមកីឡាករអេឡិចត្រូនិកជម្រើសជាតិកម្ពុជាចូលរួមនិងមានការគ្រប់គ្រងយ៉ាងសម្បើមពីតារាសិល្បៈនិងអ្នកគ្រប់គ្រងកម្ពុជានិងចាប់ផ្ដើមបើកទំព័រប្រវត្តិសាស្ត្រជាផ្លូវការនាថ្ងៃទី6ខែធ្នូនៅប្រទេសសិង្ហបុរី ក្រុមខ្លាំងទាំងអស់មានចំនួន16មកពីទូទាំងពិភពលោកដែលត្រូវប្រជែងគ្នាដើម្បីគ្រងជើងឯកអឹមស្រីវើលឆេមពៀនស៊ីបដែលមានប្រាក់រង្វាន់សរុបយ៉ាងច្រើនសន្ធឹកសន្ធាប់រហូតដល់80,000ដុល្លារអាមេរិកការប្រកួតត្រូវបានបែងចែកជា4ពូលដែល ដំណាងមជ្ឈមបូព៌ាប្រេស៊ីលអាមេរិកឡាទីនក្រុមដំណាងមកពីតំបន់ CIS ប្រទេសឥណ្ឌូនេស៊ីហ្វីលីពីនប្រេស៊ីលសិង្ហបុរីកម្ពុជានិងម៉ាឡេស៊ីរដ្ឋតែធ្វើឲ្យព្រឹត្តិការណ៍អស្ចារ្យនឹងផ្ដល់ឲ្យអ្នកគ្រប់គ្រងទូទាំងប្រទេសរំភើបសប្បាយបំផុតគឺវត្តមានម្ចាស់ឧបត្ថម្ភនិងដៃគូសហការមានដូចជាក្រុមហ៊ុនទូរស័ព្ទស្មាតផេសជ្ជៈស្ទីងធនធានគីស្ថាបនាក្រុមហ៊ុនដឹកជញ្ជូនអាហារហ្វូតផ
ពីព្រឹត្តិការណ៍ប្រកួតថ្នាក់ជាតិMPLKA Champion ឆ្នាំ 2021ដែលតំណាងឲ្យកម្ពុជាចូលរួមប្រកួតជាលើកដំបូងក្នុងព្រឹត្តិការណ៍ដ៏ធំសម្បើមនេះ យើងនាំគ្នាឆ្ពោះទៅស៊ីហ្គេមអាស៊ានប៉ារ៉ាហ្គេមឆ្នាំ2023ទាំងអស់គ្នាលោករដ្ឋមន្ត្រីទូតអន្តរជាតិជួនព័ត៌មានកីឡាជាតិចាប់តែប៉ុណ្ណេះសូមចូលរួមគ្រប់ដាច់ចរាចរទាំងអស់គ្នាថ្ងៃនេះថ្ងៃស្អែកក៏មកមានគ្រោះថ្នាក់ចរាចរណ៍ខណៈនេះនាងខ្ញុំនឹងក្រុមការងារសូមអរគុណសូមជម្រាបលា